ណែបារមីរស់ណាឲ្យជួយណែកូនចៅខែបជុំខែបចោនេះមិនបាច់ជួយកូនចៅឲ្យរស់ស៊ីមានបានទេជួយតែមួយយ៉ាងកាច់ប្របាក់កពួកអាអ្នកចិត្តខាងឲ្យឯងងាប់អស់ណានាំគ្នាធ្វើបុណ្យអីតែសុំសុកមិនបន់បែរជាបន់ឲ្យអ្នកតាកាច់អ្នកចិត្តខាងទៅវិញអ្ហ៎មិនទេមិនចោលទម្លាប់អាក្រក់នេះសោះតែលេខ2អូបូសានអូតោះអត់ធូរអត់ធូរអត់ធូរមិនថាមកខ្ញុំខ្សែខ្ញុំមិនតន់ចូលផ្ទះបងឯងទេតាមចូលខ្ញុំមកអត់តន់ចេញសិនទេគូចាជាមេភូមិល្អអ្នកភូមិសាតូអញ្ជើញហូបបាយតាមផ្ទះអញ្ចឹងអេងតែថាច្រើនពេកតើតែចែកមកទៅបានឆ្នាំទៅខ្ញុំទៅបោះបាយបិណ្ឌងើបម៉ោង2ភ្លឺលងឹតមើលឃើញតាមក្នុងស្រែនោះខ្ញុំបាយខ្ញុំដាក់កាន់ចានអញ្ចឹងមូលហើយស្អាតបាយ5 6ដុំខ្ញុំកាន់នឹងដាវលងឹតនោះដាវតាមផ្លូវចំពោះជើងដួលព្រុសអាបាយបិណ្ឌមើលប៉ុណ្្នឹងខ្ញុំរាវមកវិញរាវវិញម្ដុំខ្ញុំចែកឆ្ងល់កាកោខ្ញុំពុតមូលតែពេលខ្ញុំរាវវិញនឹងតបែតអាចគូបាទហើយទេបងណាផ្ទះលេខ1ដូចជាសើចសប្បាយដល់ហូបបាយផ្ទះលេខ2ត្រង់ស្ងាត់បលែលោកមេភូមិចង់ដឹងសេចក្ដីឬពេញយ៉ាងណាកុំភ្លេចរង់ចាំទស្សនាកម្មវិធីផ្ទះលេខ1ផ្ទះលេខ2ខ្សែជូនទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលខ្សែជូនទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង3ដល់ម៉ោង4រសៀលតាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់ផ្ទះលេខ1ផ្ទះលេខ2នាំមកជូនដោយអញ្ជើវាយផ្សំពីអង្គរបាត់ដំបងដល់ល្បីល្បាញជាទីមោទនៈរបស់ខ្មែរយើងគ្មានអ្វីអាចបញ្ឈប់អ្នកបានឡើយរ៉ូឌីមិនថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ូឌីរ៉ូឌី